្រោះថ្នាក់ចរាចរណ៍នៅឯខាងខេត្តបរសេនុវិញម្ដងគឺតាក់ទងទៅនឹង Vigo បុកស្ត្រីមានផ្ទៃពោះម្នាក់ស្លាប់ព្យាយាមបកកិច្ចតែត្រូវសមត្ថកិច្ចខាត់ជាប់យ៉ាងហោចណាស់ស្ត្រីមានផ្ទៃពោះ3ខែម្នាក់បានស្លាប់ភ្លាមភ្លាមយ៉ាងអនាធម៌គ្រាដែលរថយន្ត Vigo មួយគ្រឿងបានបុកចំពីមុខពេញទំហឹងខណៈកំពុងដើរឆ្លងផ្លូវហេតុការណ៍នេះបានកើតឡើងកាលពីល្ងាចថ្ងៃទី1ខែតុលាម្សិលមិញនៅចំណុចភូមិស្ទឹងច្រាលឃុំអូបរទេសស្រុកកំពង់សិលាខេត្តបរសេនុសាកសួរបាននិយាយថារថយន្តបង្កហេតុម៉ាក Vigo ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ2T9896 រថយន្តនោះបានបុកស្ត្រីរងគ្រោះហើយក៏បានព្យាយាមបើកកិច្ចទៅដល់ចំណុចវត្តភ្នំក្អោងក្នុងភូមិចំការភ្លួងស្រុកកំពង់សិលាទើបសមត្ថកិច្ចឃាត់បានអ្នកបោះបរជននោះត្រូវបានគេស្គាល់ឈ្មោះថាទូចច័ន្ទធីនិនភេទប្រុសអាយុ30ឆ្នាំជាមន្ត្រីប៉ូលីសអន្តរប្រវេសន៍ដែលមានទីលំនៅភូមិ4សង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញចំណែកស្ត្រីរងគ្រោះឈ្មោះពោចសុខនភេទស្រីអាយុ38ឆ្នាំមករបរកម្មកសំណង់រស់នៅភូមិខុំកាត់ហេតនិងមានស្រុកកំណើតភូមិមឿងប្រចិនខុំចំបៃស្រុកបាទីខេត្តតាកែវបច្ចុប្បន្នអ្នកបើកបរនឹងរថយន្តត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្ននៅការដ្ឋាននគរបាលស្រុកកំពង់សិលាដើម្បីຈັດការទៅតាមនីតិវិធីដែលឡាយសាកសពស្ត្រីរងគ្រោះត្រូវបានប្រកល់ជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណី។